ទស្សនិកជនទីមេត្រីពាក់ព័ន្ធជាមួយនឹងអ្នកចាំទី Hokoloris របស់ក្លឹប Spur អាចនឹងត្រូវអវត្តមានពីការប្រកួតពី6សប្តាហ៍ទៅ8សប្តាហ៍បន្ទាប់ពីជួបបញ្ហារបួសជង្គង់អ្នកចាំទីកីឡាករ Hokoloris ដែលជាប្រធានក្រុមរបស់ក្លឹប Tottenham Hotspur ត្រូវបានរបាយការណ៍បង្ហាញថានឹងអវត្តមានពីសកម្មភាពប្រកួតនៅចន្លោះពី6សប្តាហ៍ទៅ8សប្តាហ៍ជាមួយនឹងបញ្ហារបួសជង្គង់យោងតាមសារព័ត៌មាន BBC បានចេញផ្សាយនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2023បានឲ្យដឹងថាអតីតកីឡាករប្រធានក្រុមជម្រើសជាតិបារាំង Hokoloris វ័យ36ឆ្នាំរូបនេះបានលេងពេញម៉ោង90នាទីនៅក្នុងប្រកួតឈ្នះ 1-0 របស់ក្រុម Spurs ទៅលើក្រុម Manchester City នៅក្នុងលីគកំពូលអង់គ្លេស Premier League កាលពីថ្ងៃអាទិត្យក្លឹប Tottenham Hotspur មានអតីតអ្នកចាំទីរបស់ក្លឹប Southampton និងកីឡាករលំដាប់អន្តរជាតិអង់គ្លេស Fraser Foster ដើម្បីជំនួសផងដែរហើយកីឡាករដែលក្លឹបបានបណ្ដុះបណ្ដាលគឺមានកីឡាករ Austin និងកីឡាករ Alpha Watchman ក៏ជាជម្រើសផ្សេងទៀតផងដែរប៉ុន្តែមិនទាន់មានបទពិសោធន៍ច្រើននោះទេក្លឹបបាល់ទាត់ Spurs បច្ចុប្បន្នក៏ស្ថិតនៅក្នុងចំណាត់ថ្នាក់ទី5នៅក្នុងតារាង Premier League បណ្ដោះអាសន្នផងដែរហើយបាននឹងកំពុងតែខិតខំប្រឹងប្រែងដើម្បីទទួលបានកៅអីទៅលេងនៅក្នុង League Champions League រដូវកាលក្រោយក្រុមរបស់លោក Antonio Conte នឹងត្រូវប៉ះក្រុម Leicester Cityនៅក្នុងលីគកំពូលនាថ្ងៃសៅរ៍ចុងសប្តាហ៍នេះមុនពេលធ្វើដំណើរទៅជួបក្រុម AC Milan សម្រាប់ការប្រកួតជើងដំបូងនៃវគ្គ16ក្រុមនៃក្របខ័ណ្ឌពានអឺរ៉ុប UEFA Champions League នៅថ្ងៃអង្គារសប្តាហ៍ក្រោយ